Rương chào sọc nâng chào sàoកាលពីព្រេងនាយមានបុរសពីរនាក់ជាសម្លាញ់នឹងគ្នាមួយឈ្មោះចៅសុកឯមួយទៀតឈ្មោះចៅសៅបានបួសនៅវត្តជាមួយគ្នាបួសយូរបន្តិចក៏សឹកមកវិញហើយក៏ជាសម្លាញ់នឹងគ្នាបន្តទៀតសន្យានឹងគ្នាថាបើអ្នកណាក្រត្រូវជួយគ្នាហើយបុរសទាំងពីរនាក់ក៏មានប្រពន្ធគោទៅរកស៊ីនៅទីតីពីគ្នាចៅសុករកស៊ីទៅមានទ្រព្យរបស់ច្រើនឯចៅសៅល្ងង់ខ្លៅក្រលំបាកហើយប្រពន្ធមានសហាយទៀតចៅសុកដឹងថាប្រពន្ធចៅសៅមានសហាយហើយក្រលំបាកដូច្នោះក៏ទៅសួរចៅសៅទៅដល់ឃើញថាចៅសៅក្រលំបាកមែនក៏បបួលចៅសៅទៅរកស៊ីហើយនិយាយថាឯងត្រូវតែតាមពាក្យអញចៅសៅក៏ព្រមតាមពាក្យចៅសុកចៅសុកក៏បបួលចៅសៅទៅកាប់ឈើធ្វើក្តាមមឈូសលក់ចៅសៅតាមពាក្យចៅសុកក៏ព្រមទៅជាមួយគ្នាឯកូនសេដ្ឋីដែលជាសហាយនឹងនាងពេជ្រដែលត្រូវជាប្រពន្ធនឹងចៅសៅឃើញចៅសៅមិននៅផ្ទះក៏ទៅដេកនឹងប្រពន្ធចៅសៅរួចហើយវិលមកផ្ទះវិញចៅសុកនិងចៅសៅធ្វើបានក្តាមមឈូសមួយក៏យកមកដាក់ក្នុងផ្ទះហើយទៅធ្វើក្តាមមឈូសទៀតកូនសេដ្ឋីក៏ទៅដេកនឹងនាងពេជ្រទៀតដល់ពាក់កណ្ដាលអាធ្រាត្រចៅសុកនិងចៅសៅមកផ្ទះវិញចៅសុកខំដើរប្រញាប់មកមុនស្រែកហៅប្រពន្ធចៅសៅឲ្យបើកទ្វារឯកូនសេដ្ឋីក៏ភ័យភិតរត់ពុំរួចនាងពេជ្រឲ្យសហាយចូលដេកក្នុងក្តាមមឈូសហើយទៅបើកទ្វារឲ្យចៅសុកចៅសៅចូលផ្ទះនាងពេជ្រសួរថាដូចម្ដេចបានជាវិលមកវិញចៅសៅប្រាប់ថាចៅសុកឈឺក្បាលហើយវិលមកវិញហើយចៅសៅប្រាប់ទៅនាងពេជ្រឲ្យដាំបាយស៊ីបាយរួចហើយដោយចៅសុកនិងសហាយនាងពេជ្រដេកក្នុងក្តាមមឈូសក៏ប្រាប់ទៅចៅសៅថារកផ្ដៅចងក្តាមមឈូសទុកក្រែងចោលវាលួចចៅសៅក៏យកផ្ដៅមកចងក្តាមមឈូសទុកក្រែងចោលលួចចៅសៅយកផ្ដៅទៅចងរួចស្រេចហើយក៏យកដៃគោលបោះថែមទៀតឯចៅសៅពុំដឹងថាប្រពន្ធមានសហាយក៏ធ្វើតាមពាក្យចៅសុកបង្គាប់លុះព្រឹកឡើងចៅសៅប្រើប្រពន្ធឲ្យទៅទិញអីវ៉ាន់ហើយនាងពេជ្រហួសទៅប្រាប់សេដ្ឋីថាអោឪពុកម្ដាយចាំទិញមឈូសត្បិតកូនសេដ្ឋីនៅដេកនឹងខ្ញុំប្តីខ្ញុំមកទាន់វារត់ទៅដេកក្នុងមឈូសឥឡូវនេះប្តីខ្ញុំសែងយកមកព្រឹកនេះហើយប្រាប់ហើយនាងពេជ្រក៏ត្រឡប់ទៅផ្ទះវិញចៅសុកនិងចៅសៅស៊ីបាយរួចក៏សែងមឈូសយកទៅលក់សេដ្ឋីឲ្យខ្ញុំមួយនាក់ចាំមើលផ្លូវផ្ដាំថាបើឃើញអ្នកណាសែងក្តាមមឈូសមកឲ្យរត់ទៅហៅយើងចៅសុកនិងចៅសៅសែងក្តាមមឈូសទៅដល់ផ្ទះសេដ្ឋីស្រែកពពាយនាយថាអ្នកណាទិញក្តាមមឈូសទេសេដ្ឋីឮសួរថាលក់តម្លៃប៉ុន្មានចៅសុកប្រាប់ថាឲ្យចាក់ប្រាក់ពីដីឡើងស្មើនឹងមឈូសសេដ្ឋីសុំរំលាយចៅសុកមិនព្រម
សេដ្ឋីក៏ប្រើខ្ញុំកំដរឲ្យទៅយកប្រាក់មកចាក់ស្មើនឹងមឈូសហើយចៅសុកនិងចៅសៅយកប្រាក់ទៅផ្ទះចែកគ្នាសេដ្ឋីក៏មឈូសយកកូនចេញក្រោយមកចៅសៅយកនឹងពេជ្រធ្វើប្រពន្ធដដែលវិញ